ដុំថ្មអីអាចារ្យណាគេក្នុងទទួលនេះលោកពីណាគេនឹងអីជ្រៀងក្រក់ក្រក់យ៉ាងហ្នឹងណែតើកាត់ថោចេញចោលអាបកាច់កាត់ឡោចេញអានេះឯងដើរបលិចផាកងប់លើយអេបាទនេះច្បတ်ជិះសេះសតរបស់អូនអត់ទេខ្ញុំជិះម៉ូតូដប់មកតើគឺបងនេះហើយបាទដល់ដាក់ជាប់ក្នុងចិត្តអូនជិះរៀងរហូតមកតើបងនឹងទេអត់ទេអើគូប្រេកច្បាស់កន្លែងទៅងាប់ឲ្យឆ្លាស់តើតើគេញ៉ែគ្នាសិនមើលចេះដឹងហ៎តើបងនឹងទេពេលអូននៅក្បែរបងអូនពិតជាមានក្តីសុខណាស់អត់ទេតើមិនចេញពីគុកថ្ងៃមុនអូនមានរឿងចង់ប្រាប់បងប្រាប់អីបងបែរក្នុងសិនទៅគុំតែណាឆ្ងាយពីអូអត់ជឿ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 ហ្នឹងហើយអាតង្វើលហ្នឹងហើយខ្ញុំជួបគុកពេញមួយខែហើយចាញ់តើអូហេអ្នកនាងថាអូនមែនបងអត់ទេទៅងាប់ណាងាប់ទៅឈប់ឈប់ឈប់ហើយទៅអីខ្ញុំស្រឡាញ់ណាអ្នកណាស់តែកំភ្លៀងខ្ញុំអត់មកសម្លាញ់អត់ទេថ្ងៃហ្នឹងអ្នកណាគេឲ្យផ្កាគេថើបអត់ដែរណែក្នុងរឿងហ្នឹងមានថើបដែរហ៎អត់ថើបទេចុះ Everybody say well well no មកចាំបង Everybody say well well ខ្ញុំផ្លិចខ្ញុំមានផ្កាជូនអ្នកនាងដែរហេតុអីក៏ជូនផ្កាតែម្ចាស់ប្អូនខ្ញុំខ្ញុំជូនខ្ញុំមានផ្កាដែរតើអត់ណាផ្កាខ្ញុំយ៉ាមែនមែនបងមួយទេងាប់បានតែពីរនាក់ចុះអត់ខ្ញុំចឹងងាប់ហើយអរគុណហើយសម្រាប់ថ្ងៃនេះអឺយកទៅទូរ៉េចទៅទូរ៉េចទៅការនេះខ្ញុំជូនថ្ងៃដែលអ្នកនាងស្លាប់ទេបិសាចចិត្តដាច់ពូជងាប់ហើយហេពូជតោះ14នាក់ហ្នឹងពូជហេបណ្ដាប្រាសាងាប់ទៀតបានឯណាបន្តពូជចឹងអ្ហាមិនងាប់ថ្ងៃហ្នឹងទេស្អែកចាំងាប់ក៏បានដែរអាដែរម្នាក់ញើមើលតែខ្លួនដូចព្រីធ្មប់បសុរកាយចុះណាគេយកដៅចោលទៅពីហ្នឹងអូខ្ញុំចង់និយាយថាចេះឥឡូវមកមកជុំគ្នាបិសាចហ្នឹងមកនេះអឺខ្ញុំសុំនិយាយរឿងមួយណានិយាយមកបិសាចយើងចិត្តដាច់ពូជហើយចាហើយប្រុសមានតែខ្ញុំមួយទេឥឡូវខ្ញុំចង់កស៊ូដាច់បាត់ហើយបងឯងវាធ្វើអីវាកើតនេះធ្វើអត់កើតទេបានអត់មានកូនអត់មានអីនេះខ្ញុំប្រាប់ប្រមាណដងហើយថាកុំខ្វះរបស់ញ៉ាំតែញ៉ាំមិនចម្រាក់ហ្នឹងសំណាងមិនចេះខ្ចប់8តង់ដូចខ្ញុំឥឡូវមកបាយសម្រាប់ថាម៉េចແນ່ឥឡូវថាបើថាដាច់បាត់ហើយយកកៅ502តទៅមិនដែរអត់កៅទេនេះមើលទៅសព្វនិមិត្តរបស់រស់រវើកនេះហេខ្ញុំមានកម្រងមួយកម្រងអ្វីដែរបងទៅតាមផ្លូវឈរចាប់ប្រុសអូចាប់មិនកើតមិនសាច់មួយមនុស្សលោកហ៎ណែថ្ងៃមុនណាបងឈរតាមិនឈរតាមិនឈរបោះដៃដាក់ប្រុសហ៎
ឈរទៅធម្មតាពេលយើងខូចឡាននេះគេឈរដល់បក់ដៃដែរអេបងខូចឡានឯងបងជួយផងហើយគេមកអត់គេមកអត់គេមកអត់តុងតឺណឺនឹងកាត់មកដល់នឹងឥឡូវរោគចិត្តដល់ឥឡូវឆ្ងល់ឲ្យពួយបិសាចនឹងអសោយលហូនហ្មងមិនអញ្ចឹងអត់ដឹងថាពួតឈួតវាអញ្ចឹងហើយមិនដួលបោះក្បាលធ្លាក់ពីលើកម្មចដៅ52កម្មងើយលហូនបែកក្បាលឥឡូវម៉ែងកាត់មិននេះនៅក្នុងវិមានបិសាចយើងណាផ្សារទំនើបស៊ីធីម៉លក្លឹបកំមានកន្លែងកំសាន្តក្មេងចាស់កន្លែងហែទឹកមែនអាគីខ្ពស់ពស់យើងក៏មានហើយផ្លូវថ្នល់ល្អល្អយើងក៏មានព្រៃព្រឹកតាលតាវទឹកជ្រោះទឹកអីតែយើងខ្វះតែប្រោះតែមែនទេបងដល់ខ្ញុំមិនប្រោះប្រោះកដាមាត់ហ្នឹងហ៎បងគឺជាប្រោះចង់200ឆ្នាំហើយបងគ្មានកើតមកឲ្យខ្ញុំមួយខ្ញុំអត់ដែរចម្រោះទេស៊ីយ៉ាងម៉េចទៅកម្លាំងនៅមានកម្លាំងនៅមានហ៎មើលសាក់ original មួយសិនមើលអត់កើតទេ original យេ original ដំរីហើយតែឡើយគ្រាប់បាត់ជិតលូទៅស្អុយដែរចាប់ប្រុសយកហ្មងហីទៅចាប់តែបាយជិតដែរចាប់ប្រុសតែម្ដងចាប់ទេចាប់ទេមកពូនចាប់ខ្លាញ់នេះអូខេចាប់ប្រុសធ្វើអីទៅហ៎ផងស្រីបងយើងដើរពីព្រៃមួយចូលព្រៃមួយមានអារម្មណ៍ដូចឡាអដែលមិនទេបង我当起火，他起个当火起起我，那起当我起我起个。哎呀！我当我们浪的欧欧安吉的欧，帮着我朋友来打的欧呐。Hell day 呐，不然你这真点呐？安吉的欧，吉勒勒帮忙帮着我朋友来。要么到他老白的欧。我咋帮安吉的真真？啊？รถออกไปแต่กรอบไปโอ้ยกูไปจะมาไกลแม่ได้เราได้เจอหน้านะอ่ะปูពួកឯងនឹងប្រុសមែនណាគេមកដូចផ្ទះបាញ់ហ៎ប្រុសតែយើងជាប្រុសទាំងពីរណាអូត្រូវហើយប្រុសម្ចាស់បងស្អាតតោះសម្បត់ឆែមតិចឯងជាណាសល់ស្បាយអញ្ចឹងនេះជាងគេជាម្ចាស់បងគេថាខ្ញុំសល់ស្បាយហើយណែក៏ប្រែឈ្មោះប៉ិតក៏ប្រែឈ្មោះប៉ិតចានេះខ្ញុំ Beyond Say នេះ Jennifer Lopez នេះ Lady Gaga នោះ Amok តើឯងមកជួបយើងមានការអីអត់ដឹងទេបងនាងអឺនាងអឺនេះសម្រាប់ចោលណាហើយឯងក៏លោកចង់សម្រាប់ស្រីអញ្ចឹងស្រីមិនស្រីប្រុសមិនប្រុសដឹងអាខ្លួនដឹងអាគូតចំថាណាគេអ្ហាដល់ស្រីថាអញណាអើថាបែបបងនេះប្អូនខ្លាចង់ស៊ីខ្ញុំហើយបងអើបងមកណាស់ម្ចាស់មកណែណែណាមុននឹងស៊ីប្អូនយើងស៊ីយើងសិនទៅអត់ទេបងមិនមិនស៊ីខ្ញុំហេឆ្លងកាត់បងមកនេះអាចបាត់ពិសោធន៍ច្រើនទេហែងចែកនេះទេម្នាក់នេះកែសែងមាត់បងអូនជំនួសបានទេបងទៅរកកន្លែងងាប់ទៅអឺអ្នកនាងថយចេញយើងស្អាតចោលសាអូននេះវិញបងអត់មានស្នែងណានាងខ្ញុំមកនៅក្តារព្រៃចឹងវ៉ែវ៉ែកូនចៅម៉ែខ្ញុំណានាងខ្ញុំកូនចៅម៉ែខ្ញុំមកចាំទេយើងស្លាប់អាចអើចាំអើមកចាំចូលខ្លាចនោះលេងចូលចូលអត់ស្លាប់ផងហេងាប់ទៅទួលនៅច្រើនងាប់ទៅអូយងាប់ទៅទួលនៅច្រើនបងសួរចាំកាលបានងាប់
ចាក់ចាក់ខ្ញុំចាក់ខ្ញុំបងឯងក៏មួយមួយក៏មួយបាទយកប្រាប់ចំណុចខ្សោយចុះអញត្រូវចាក់សក់របស់យើងទើបយើងស្លាប់អឺបងបងបងជួយជួយចាក់នាងខ្ញុំចង់ងាប់ណាមែនតើឈឺណាចូលជីជីចូលបងកុំខ្លាចជីជីចូលសម្លាប់នាងអីបងនាងស្អាតអញ្ចឹងវាមិនជាមនុស្សទេវាជាបិសាចបិសាចណាចូលចូលចូលអូនកុំខ្លាចអូនចូលមិនដូចអូនអូនឯងចាញ់បោកវាឲ្យវាវាវាប្រែកន្លោស្អាតទេបិសាចហើយចាញ់ឥឡូវចាត់ដល់មនុស្សឬបិសាចយើងមិនសោះឲ្យមើលអូបិសាចអូនបិសាចទេបិសាចទេបិសាចទេបិសាចមែនណាអូនបិសាចដែរអូនក៏បិសាចដែរងាប់ឯងងាប់ឯងមិនបានសាក់ងាប់ហេអត់ទាន់សាក់ហ្នឹងងាប់បិចអត់ងាប់ទេងាប់ទេនាងងើបមកខ្ញុំសុំសាក់តែបាទអត់ទេអរេអរេក៏ងាប់ដែរអីតូចឯងមកដាក់ដាក់មកដាក់លុយនេះមកអើមកអាងាប់មិនដែរងើអត់ដឹងទេមិនទាន់ដឹងផងណែសាក់សពយើងឯងមិនមិនបន្លំតែឯងបន្លំតែអើយងាប់ទៅបើចាំបងតាពីគេងាប់ឲ្យនៅតែអូនទេបងជួយតតតបាទតោនទៅទៀតយើងមិនអាចនៅបានទេបិសាចាណាអូនម៉ែទៅងាត់នៅក្នុងឆាកងាត់ក្នុងឆាកបងស្រីអូយចាំមកយើងស្លាប់ទីនេះគ្មានអ្នកកាប់យើងទេអីខ្ញុំផងអីខ្ញុំផងមកតង់តង់កុយ3ណាក់មកអូនតង់កុយ3នាក់